ក្នុងចំនួនទី5នេះ ACLEDA Mobile បានបង្កើតមុខងារថ្មីមួយដែលអនុញ្ញាតឲ្យអតិថិជនប្រើប្រាស់ទូរស័ព្ទដៃដើម្បីដកប្រាក់នៅម៉ាស៊ីន ATM ដោយមិនចាំបាច់ប្រើកាតឬរងចាំ message OTP Cardless ដូចមុនទៀតឡើយដើម្បីប្រើប្រាស់មុខងារនេះដំបូងត្រូវចុចលើ icon ACLEDA នៅលើទូរស័ព្ទដៃរបស់លោកអ្នកហើយចុចលើ menu ដកប្រាក់រហ័សប្រព័ន្ធនឹងទាមទារលេខសម្ងាត់ឬ scan មុខលោកអ្នកនឹងទទួលសាររំលឹកអំពីការរក្សាលេខសម្ងាត់មាសដោយមិនអនុញ្ញាតឲ្យចែករំលែកទៅកាន់អ្នកដទៃឡើយរួចចុចប៊ូតុងយល់ព្រមជ្រើសរើសគណនីដែលត្រូវដកប្រាក់លោកអ្នកអាចផ្លាស់ប្ដូរប្រភេទរូបិយប័ណ្ណករណីលោកអ្នកចង់ដកជាប្រាក់រៀលឬដុល្លាររួចបញ្ចូលចំនួនទឹកប្រាក់ដែលត្រូវដកករណីត្រឹមត្រូវហើយលោកអ្នកត្រូវចុចប៊ូតុងបង្កើតដើម្បីឲ្យប្រព័ន្ធបង្កើតលេខសម្ងាត់ចំនួន6ខ្ទង់សម្រាប់យកទៅបញ្ចូលនៅម៉ាស៊ីន ATM លោកអ្នកអាចធ្វើប្រតិបត្តិការនេះនៅគ្រប់ទីកន្លែងមុនពេលមកដល់ម៉ាស៊ីន ATM ក៏បាននៅពេលទៅដល់ម៉ាស៊ីន ATM លោកអ្នកចុចប៊ូតុងណាមួយដើម្បីដំណើរការដកប្រាក់ហើយជ្រើសរើសភាសាបន្ទាប់មកចុចលើប៊ូតុងដកប្រាក់រហ័សប្រសិនបើលោកអ្នកមិនចាំលេខសម្ងាត់លោកអ្នកអាចបើក ACLEDA Mobile លើទូរស័ព្ទដៃហើយចុច menu ដកប្រាក់រហ័សលោកអ្នកនឹងឃើញប្រតិបត្តិការទឹកប្រាក់ដែលមិនទាន់ដកចុចលើប្រតិបត្តិការនោះរួចបញ្ចូលលេខសម្ងាត់មាសចំនួន6ខ្ទង់ឲ្យបានត្រឹមត្រូវនិងចុចប៊ូតុងយល់ព្រមបន្ទាប់មកបញ្ចូលចំនួនទឹកប្រាក់ដោយចំនួនទឹកប្រាក់ដែលបានបង្កើតនៅលើទូរស័ព្ទដៃហើយចុចប៊ូតុងយល់ព្រមប្រព័ន្ធនឹងដំណើរការម៉ាស៊ីននឹងបញ្ចេញប្រាក់តាមចំនួនដែលបានបញ្ចូលសូមអរគុណ ACLEDA ប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត